Ok ta chẳng đôi chỉ dương bắt tò mê rên bao dương tiết hay mê rên đọc bao dương này đôi chỉ về tích chẳng hỏi sân khâm ta khi dương tam toàn đài nè ok tỏ cái rênภาษา chân dương cùng miền này tha cùng lục luôn page rồi có cùng trong chơi luôn page hỏi cùng đặt cô đá rồi có cùng đặt cái đây sân khâm của page trong miền bảo sát chạy lấyแต่ ប៉ុណ្ណឹង ភាសាចិនជាភាសាមួយដែលគ្រប់គ្នាទទួលស្គាល់ថាជាភាសាដែលលំបាកឬក៏ពិបាកក្នុងការរៀនព្រោះដោយសារតែទី1ត្រូវការចងចាំអក្សរចិនទី2ការនិយាយក៏មិនជាស្រួលនិយាយដូចភាសាអង់គ្លេសដែរដូច្នេះការលំបាកគឺលំបាកតាំងពីអក្សរតាំងពីការបញ្ចេញសំឡេងតាំងពីការអានតាំងពីការស្ដាប់អីទាំងអស់ប៉ុន្តែយើងកុំគិតស្មុគពេកគេធ្វើបានចុះហេតុអ្វីយើងធ្វើមិនបានគេរៀនចេះហេតុអ្វីយើងរៀនមិនចេះយើងដាក់គោលដៅតែប៉ុណ្្នឹងក៏បានដែរបាទគេចេះដោយសារគេធ្វើអីយើងអត់ចេះដោយសារយើងធ្វើអីអូខេអញ្ចឹងមានន័យថាយើងមើលអ្នកដែលគេចេះតើបទពិសោធន៍គេកន្លងមកគេប្រឹងរបៀបម៉េចខ្ញុំជឿជាក់ថាអ្នកដែលចេះភាសាចិនមិនមែនដេករៀនលេងចេះទេគឺសុទ្ធតែអ្នកខំហ្នឹងរហូតដល់អ្នកខ្លះបរិច្ចាគកម្លាំងកាយកម្លាំងចិត្តជូនព្រះវិហារចិនដើម្បីទៅបំរើព្រះវិហារដើម្បីអីប្រយោជន៍របស់គាត់តែមួយគឺចេះភាសាចិនចេញមកវិញគឺប្រើការបានគាត់បរិច្ចាគធ្វើការនៅព្រះវិហារគេងនៅព្រះវិហារលំបាកលំបិនអត់បានញ៉ាំម្ហូបព្រឹងញ៉ាំសាច់សុខចិត្តលំបាកដោយសារអីគឺគាត់ចង់ចេះភាសាចិនក្នុងរយៈពេល 2-3 ឆ្នាំណាមួយចឹងទៅជាផែនការរបស់គាត់ចឹងហើយបានប្រាប់ថាការរៀនភាសាចិនគឺត្រូវដាក់គោលដៅវែងឆ្ងាយតិចកុំដាក់គោលដៅខ្លីពេកដាក់គោលដៅខ្លីពេកជាទូទៅគឺទៅរួចទេអូខេខ្ញុំលេខប៉ុណ្ណឹងណាអូខេចឹងឥឡូវមកខាតពេលយូរយើងចូលទៅមើលមេរៀនយើងតើចឹងទី10课បាទមេរៀនទី10时间បាទពេលវេលា生词បាទពាក្យថ្មី晚上白天累辛苦太累បាទ累សំឡេងទី4ណាតោះម្ដងទៀតបាទ晚上白天累辛苦太累បាទ太累អូខេពាក្យ晚上យើងរៀនហើយដែរបាទពាក្យ晚上គឺយើងប្រើតែពេលយប់បាទ晚上ពេលយប់一晚សំឡេងទី4是暗上អញ្ចឹងយើងអានថា晚上យើងប្រើតែពេលយប់បាទអធិស្ឋានឧទាហរណ៍晚上别出去玩ឃើញទេពេលយប់កុំចេញទៅដើរលេងពាក្យសិតយើងរៀនអត់អញ្ចឹងយើងរៀនបង្កើតរបៀបហ្នឹងទើបចេះយកអាពាក្យដែលយើងចេះហ្នឹងមកបង្កើតអាពាក្យអត់ចេះធៀបចោលព្រោះយើងរៀនមិនដល់ព្រោះរៀនមួយខ្ញុំពាក្យមកកណ្ដោហើយអញ្ចឹងយើងរៀនយកបង្កើតមកអូខេទើបយើងទៅរួចទៅលឿនពាក្យទី2របស់យើងបាយជាទូទៅយើងប្រើតែពណ៌សតែពេលបាយធានមិនប្រែតែថ្ងៃពណ៌សទេយើងប្រើតែពេលថ្ងៃចឹងពេលយប់ផ្ទុយនឹងពេលថ្ងៃបាយធានពេលថ្ងៃពីព្រឹកទៅព្រលប់នេះអាហ្នឹងគឺពេលថ្ងៃអូខេលៃសំឡេងទី4អានតែលៃយើងប្រើតែហត់នឿយហត់អស់កម្លាំងចឹងគឺលៃ今天很累បាទថ្ងៃនេះហត់ណាស់អីទៅពេលទី4របស់យើង辛苦ពេលថា辛苦យើងប្រើតែលំបាក我的工作很辛苦ការងាររបស់ខ្ញុំលំបាកណាស់ឃើញទេចាពាក្យ工作辛苦ហ្នឹងគឺការងារលំបាក工作រៀនហើយតា辛苦រៀនហើយតាអញ្ចឹងយកពីរពាក្យហ្នឹងមកគុំយកនេះបានមកប្រយោគទៀត我工作很辛苦បាទការងាររបស់ខ្ញុំលំបាកឥឡូវយើងមានអីប្របាកក្នុងការបង្កើតប៉ុណ្ណឹងងាយពីទី5របស់យើងថៃយើងប្រើតែពេកថ
thay ra là bị thay lệ hot bị và今天太累了 ថ្ងៃនេះខ្ញុំហត់ពេកហើយការងារថែមម៉ោងផងមេប្រើច្រើនហងអីចឹងទៅបាទនេះអូខេចុងពាក្យទាំងអស់នេះសិតតែពាក្យដែលល្អហើយបាទខ្ញុំសិតតែចម្រាញ់ពាក្យយកមកបរៀនគ្នាយើងអស់ហើយខ្ញុំអត់បរៀនតាមសភៅណាមួយទេបញ្ជាក់ជូនខាងដើមណាមេរៀនគ្រប់កម្រិតទាំងអស់ជាការបរៀនដែលខ្ញុំដកស្រង់ដោយផ្ទាល់រៀបរៀងដោយផ្ទាល់ហើយបើសួរថាlão sưបរៀនសភៅណាខ្ញុំអត់បរៀនតាមសភៅទេខ្ញុំបរៀនពាក្យណាដែលខ្ញុំគិតថាសំខាន់សម្រាប់ពួកយើងមិនមែនកូនក្មេងឬក៏ពួកយើងមិនមែនសម្រាប់ថ្នាក់បតីបរៀនលុំយកលុយទេគ្នាយើងសិតតែអ្នកចូលធ្វើការអស់ហើយអញ្ចឹងខ្ញុំគិតថាពាក្យណាដែលត្រូវដាក់ឲ្យគ្នាយើងប្រើសម្រាប់ត្រូវគោលដៅរបស់យើងអញ្ចឹងគ្នាយើងត្រូវយល់ហើយមូលហេតុដែលខ្ញុំអត់ចង់ទទួលសិស្សច្រើនវគ្គដោយសារខ្ញុំអត់មានពេលវេលាបរៀនទេខ្ញុំបរៀននេះយើងនេះខ្ញុំឆ្លៀតខ្ញុំនឹកឃើញអ្នកអាណិតខ្ញុំក៏ជាមនុស្សម្នាក់ដែលចូលចិត្តក្នុងការចែកម្លែកដែរបាទបើនិយាយស្មោះត្រង់លុយវាចង់បានហើយប៉ុន្តែពេលខ្លះលុយប៉ុណ្ណឹងវាមិនជាសំខាន់ទេណាប៉ុន្តែសំខាន់ខ្ញុំចូលចិត្តក្នុងការចែកម្លែកហើយនៅមួយទីខ្ញុំចូលចិត្តអាណិតអ្នកដែលរៀនសូត្រចូលចិត្តអ្នកដែលរៀនសូត្រអញ្ចឹងខ្ញុំក៏ជាអ្នកដែលចូលចិត្តការរៀនសូត្រអញ្ចឹងហើយទើបចិត្តនឹងបេះដូងរបស់យើងវាត្រូវគ្នាអញ្ចឹងមកខ្ញុំបរៀនហើយសួរថាខ្ញុំរវល់អត់ខ្ញុំរវល់ខ្លាំងជាងគ្នាយើងទៀតខ្ញុំក៏ធ្វើការខ្ញុំក៏រកស៊ីដល់ពេលយើងរវល់តែឆ្លៀតសម្រាប់គ្នាយើងអ្នកដែលចង់ចេះចិត្តអូខេបើយើងចូលទៅធ្វើគ្រូយើងធ្វើគ្រូឲ្យយូរតិចទៅកុំឲ្យធ្វើគ្រូមួយថ្ងៃណាអូខេតោះអញ្ចឹងវីដេអូនេះរៀងវែងបន្តិចណាសូមអធិស្ឋានបើការនិយាយទៅវាលើសលួសខ្វះខាតចឹងមិនណាអូខេអញ្ចឹងអរគុណច្រើនសម្រាប់វីដេអូណាសម្រាប់វីដេអូនេះហើយបើយើងមានសំណួរឬក៏អត់យល់ចំណុចណាសូមសួរនាំបន្ថែមនៅក្នុងក្រុមTelegram របស់គ្នាយើងបន្តទៀតណាអូខេអរគុណ